លោកលោកស្រីប្រិមិត្តទូរទស្សន៍ជនជាទីមេត្រីនៅក្នុងថ្ងៃនេះខ្ញុំបាទសូមអញ្ជើញលោកលោកស្រីតាមដានបទសម្ភាសន៍របស់ខ្ញុំបាទជាមួយនឹងសមាជិកសភាររបស់យើងស្ដីពីច្បាប់អនុម័តយល់ព្រមឲ្យប្រជាជាតិកម្ពុជាចូលរួមក្នុងពិធីសាសនាមពរប្រមរជិត72ដែលបានធ្វើវិសោធនកម្មអនុសញ្ញាទូលស្ដីពីគ្រឿងញៀនឆ្នាំ1961សូមអញ្ជើញចំពោះព្រះរាមតលក៏ដូចជាប្រជាប្រដ្ឋទាំងមូលអបអរសាទរពលមាន ច្បាប់គ្រប់គ្រាន់សម្រាប់ឲ្យអាជ្ញាធរប្រឆាំងនឹងគ្រឿងញៀនមានសមត្ថកិច្ចដើម្បីដំណើរការហើយពិសេសទៅទៀតនោះគឺយើងក្រយើងអត់មានមធ្យោបាយសម្ភារៈបច្ចេកទេសនិងថវិកាសម្រាប់កិច្ចប្រតិបត្តិការបង្ក្រាបនេះជាបញ្ហាដូច្នេះបានជាថ្ងៃនេះសភាអនុម័តខ្ញុំមានសង្ឃឹមថាទៅតាមអនាគតនឹងមានលទ្ធផលល្អក្នុងការបង្ក្រាប ខ្ញុំមានសង្ឃឹមថាទៅតាមអនាគតនឹងមានលទ្ធផលល្អក្នុងការបង្ក្រាបគ្រឿងញៀននៅក្នុងប្រទេសយើងខ្ញុំបានគាំទ្រការអនុម័តទៅលើសេចក្តីព្រាងច្បាប់នេះដោយខ្ញុំយល់ឃើញថាប្រទេសកម្ពុជាដែលជាសមាជិកនៃអង្គការសហប្រជាជាតិត្រូវតែមានកាតព្វកិច្ចក្នុងការអនុវត្តនៅរាល់សិទ្ធិសញ្ញាឬអនុសញ្ញាណាដែលអង្គការសហប្រជាជាតិបានស្នើសុំឲ្យអនុម័តការអនុម័តគឺជារឿងមួយហើយការអនុវត្តគឺជារឿងមួយទៀត ហើយអ្វីខ្ញុំបានស្នើសុំទៅរាជរដ្ឋាភិបាលសូមឲ្យយកសេចក្តីយកច្បាប់នេះនៅពេលដែលចូលជាធរមានត្រូវយកទៅអនុវត្តឲ្យមានប្រសិទ្ធភាពបញ្ហាគ្រឿងញៀននេះបានបំផ្លាញសុខភាពសុខុមាលភាពរបស់មនុស្សជាតិទាំងមូលហើយជាពិសេសនៅក្នុងប្រទេសកម្ពុជានេះហើយវាបំផ្លាញរចនាសម្ព័ន្ធសង្គមបំផ្លាញសេដ្ឋកិច្ចហើយតម្លៃនេះមួយចំនួនក៏បានស្នើសុំឲ្យរាជរដ្ឋាភិបាលបង្កើនប្រសិទ្ធភាពនៅក្នុងការយកច្បាប់នេះទៅអនុវត្
việc là thọ tụng.